វាអញ្ចឹងជំនឿរពេកាប់វាចុះមួយរៀងខាងណាគឺវាពុះរមៀងនេះរៀងខាងណាវាចូលនោះគឺអត់ពុះនេះអាចឡើងឈើនោះវាប្រពុះឈើទេវាមិនប្រពុះទឹកទេណាដំណើរខាងនេះពុះពុះខុចមកមកខាងណាមកតែស្ងាត់ឈឹងI'm going to say